បាកម្មវិធីអន្តរជាតិជាបន្តគឺតតងទៅនឹងការប្របប្រាស់អាវុធគីមីនៅក្នុងប្រទេសរីនៅពេលនេះប្រទេសអង់គ្លេសបានចាប់ប្រកាសថាប្រទេសរីបានប្របប្រាស់អាវុធគីមីរួចបំផ្លាញចោលដើម្បីបាត់ភ័ន្តាងប្រទេសអង់គ្លេសបាននិយាយថា គ we ្រប់ចំណុចទាំងអស់នៃបដាមានត្រូវបានគេដកដោតលើការປັບປຸງអាវុធគីមីដោយរដ្ឋាភិបាលសេរីនៅក្នុងការវិប្រហាមួយកັບពីថ្មីថ្មីនៅក្បែរទីក្រុងដាម៉ាស់ហើយវាអាចត្រូវបានគេបំផ្លាញចោលរួចជាឆ្លាក់ទៅហើយនៅក្នុងគណៈដដែលអតិកតកម្មរបស់អង្គការសហប្រជាជាតិគ្រោងនឹងទៅត្រួតពិនិត្យនៅពេលខាងមុខនេះរដ្ឋមន្ត្រីការបរទេសអង្គលីលោកវិលៀមហូហ្គេបាននិយាយថារដ្ឋាភិបាលអង្គលីសូមបញ្ជាក់ថារបបលោកអាសាដពិតជាបានវិប្រហាអាវុធ គីមីហើយការវិប្រហានេះគឺមានកម្រិតធំទៀតក្រោយពេលថ្ងៃពុទ្ធសប្តាហ៍មុនពលគឺបានធ្វើឲ្យមនុស្សរាប់រយនាក់នៅក្នុងនោះរួមមានកុមារជាច្រើននាក់បានទទួលរងនៅ sau តនេតកម្មនេះផងដែរលោកហើយបានបញ្ជាក់ថាការវិប្រហាអនុគមីនេះគឺតម្រូវឲ្យអន្តរជាតិត្រូវឆ្លើយតបវិញជាបន្ទាន់ដើម្បីការពារកុំឲ្យមានអ្នករងគ្រោះជាបន្តទៅទៀត